ហើយអ្នកលក់គេមានក្បួនរបស់គេធ្វើម៉េចបង្ការអាហ្នឹងបាទថាម៉េចភាគរយដែលគាត់បកកាយយើង10អាចដល់សល់ជាវិញ5 6ខ້ອຍអស់3 4ដែរអញ្ចឹងយើងធូរមកតង់ដែរអញ្ចឹងណាស្ដាប់ទី1ស្ដាប់ពាក្យបដិសេធឲ្យយល់ទាំងអស់ស្ដាប់ពាក្យបដិសេធឲ្យយល់ស្ដាប់ទី2ស្វែងរកចំណុចបដិសេធធំជាងគេស្ដាប់ទី3អីគេហ៎ដោះស្រាយពាក្យបដិសេធដែលធំជាងគេស្ដាប់ទី4បង្ហាញឲ្យគេចំណុចពិសេសដែលយើងអាចជួយឲ្យគាត់មានការផ្លាស់ប្ដូរហើយសិតចុងក្រោយបិទលក់ម្ដងទៀតនេះយើងមានសិតរបស់យើងប៉ុន្តែវិធីសាស្ត្រនេះខ្ញុំជម្រាបបងតាមត្រង់វិធីសាស្ត្រនេះបើតែយើងប្រើក្រោយពេលដែលគាត់បកកាយចឹងណាយើងប្រើក្រោយពេលដែលគាត់បកកាយប៉ុន្តែវិធីសាស្ត្រដែលខ្ញុំចង់បង្រៀននៅហូមនៅក្នុងខែ5គឺប្រើមុនពេលអតិជនបកកាយវិធីសាស្ត្របង្ការកុំឲ្យអតិជនបកកាយព្រោះតែបកកាយហើយហើយបបាក់ដោះមកវិញអញ្ចឹងហ៎អញ្ចឹងយើងចង់បង្រៀនពីរបៀបកុំឲ្យគាត់បកែកយើងតន់ខ្ញុំនិយាយមែនតើអញ្ចឹងហើយបើតែយើងបិទឲ្យត្រូវប្រើ style cancel ឲ្យត្រូវប្រើ close ឲ្យត្រូវអញ្ចឹងយើងអាច prevent បានការពារបានណាអញ្ចឹងសម្រាប់ខ្ញុំ solving objection ដោះស្រាយពាក្យបដិសេធអត់សូវមានប្រសិទ្ធភាពជាងការការពារកុំឲ្យពាក្យបដិសេធនឹងកាត់ឡើងទេហើយអ្នកលក់គេមានក្បួនរបស់គេធ្វើម៉េចបង្ការអាហ្នឹងបាទថាម៉េចភាគរយដែលគាត់បកកាយយើង10អាចដល់សល់ជាវិញ5 6ខ້ອຍអស់3 4ដែរអញ្ចឹងយើងធូរមកតង់ដែរអញ្ចឹងណាអញ្ចឹងយើងធូរមកតង់ដែរអញ្ចឹងខ្ញុំលើកទៅចិត្តបើសិនជាបងចាប់អារម្មណ៍កន្លែងហ្នឹងណាវគ្គក្រោយគឺជាវគ្គដែលសំខាន់ប៉ះកន្លែងហ្នឹងបងគឺយើងនិយាយតាំងពីបើគាត់បកកាយយើងធ្វើម៉េចបើគាត់អត់តន់បកកាយយើងធ្វើម៉េចដើម្បីអីដើម្បីយើងឱកាសបិទលក់របស់យើងខ្ពស់ចាំដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144